អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតលទ្ធផលនៃការដោះស្រាយរបស់ខេមនិងផលិតកម្មថោនត្រូវបានបញ្ចប់ហើយដោយភាគីទាំងសងខាងបានជ្រើសយកវិធីចាថាតើភាគីទាំងសងខាងសម្រេចសម្រួលគ្នាបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ដោយដែលប្រិមត្តបានជ្រាបហើយថាបញ្ហារបស់តារាចម្រៀងខេមនិងផលិតកម្មចាស់របស់ខ្លួនគឺផលិតកម្មថនកំពុងតែចោទគ្នាទៅវិញទៅមកទោះបីជាមានអ្នកចង់ឲ្យភាគីទាំងសងខាងនៅឲ្យស្ងៀមចាំការដោះស្រាយដោយសន្តិវិធីហើយបញ្ហាចម្បងក្នុងរឿងនេះគឺករណីដែលខេមហ៊ានទៅច្រៀងនៅផលិតកម្មផ្សេងទាំងកងត្រាមិនទាន់ចប់នៅផលិតកម្មថន ដោយឡែកកាលពីយប់មិញនេះលោកហេងឡុងបានបង្ហោះសារប្រាប់អំពីដំណឹងមួយនៃការសម្រាប់សម្រួលគ្នារវាងភាគីទាំងសងខាងដោយនៅក្នុងនោះលោកបានសរសេររៀបរាប់ថាដំណឹងល្អសម្រាប់បងប្អូនបន្ទាប់ពីចំណាយពេលជាង3ម៉ោងរហូតដល់ម៉ោង1ទៀតភ្លឺខ្ញុំបានរកដំណោះស្រាយឈ្នះឈ្នះដើម្បីបញ្ចប់ជម្លោះរវាងផលិតកម្មថោននិងតារាចម្រៀងខេម ទីបំផុតភាគីទាំងពីរបានទទួលយកដំណោះស្រាយរួមមួយដោយបញ្ចប់ចំនួនអត់អូនអាស៊ីស្រ័យឲ្យគ្នាបញ្ចប់ការវេរប្រហារគ្នាបន្តការរាប់អានគ្នាជាបងប្អូនខ្មែរដូចគ្នាក្រុមគោលការណ៍ឈ្នះឈ្នះដើម្បីបន្តជ្រោកក្រុមលុបសន្តិភាពក្រុមការដឹកនាំដល់កំពង់ខ្ពស់របស់សម្តេចតេជោហ៊ុនសែនអរគុណសន្តិភាព ក្រោយឃើញបែបនេះហើយមហាជនពិតជាត្រេកអរដែលទីបំផុតខេមមានស្រីភាពហើយផលិតកម្មថោនក៏បន្តដំណើរតាមផ្លូវរបស់ខ្លួនបន្តទៀតផងដែរចានៅទីបំផុតដំណោះស្រាយគឺបានរកឃើញហើយដោយភាគីទាំងសងខាងទទួលយកដំណោះស្រាយរួមមួយបញ្ចប់ចំនួនអត់អូនអាស៊ីស្រ័យឲ្យគ្នាបញ្ចប់ការវាយប្រហារគ្នាហើយបន្តរាប់អានគ្នាជាបងប្អូនខ្មែរដូចគ្នាក្រុមគោលការណ៍ឈ្នះឈ្នះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា